ីអ្វីមេត្តាប្រពៃដោយចិត្តថ្លៃថ្លាសូមបីសត្វលោករុក្ខជាតិទាំងឡាយរស់មានរូបកាយជីវិតនេះណាជាផុតអន្តរាយនៅលើលោកាដោយក្តីមេត្តាលុតទូសាំងក្តីក្រោតចាកចេញគឺជាអោសុតដេញទុកទូម្នេញចម្រើនពោពេញបាត់ក្តីក្រោតបាត់មេត្តាជាក្តីប្រាថ្នាដ៏សន្តានចិនតាកើតមានក្រសោបលោកាចិត្តអើយល្អអ្វីម្លេះទេជួគំញាក់រេចាកឆ្ងាយចោលប្រានសូមនៅណែបនិតស្មោះនោះអវសានត្រជាងផ្សេងផ្សានត្រត្រង់លោកពិត